ទៅទីម៉ូតូគប់នៅនេះសើតើគប់វោណាញ៉ាំពីពោះរីទៀបខាងមុខខាងក្រោយឥឡូវនេះសម្រាប់យកមួយនេះជាងកងតែគេក្រោមដាក់ឲ្យខ្ញុំគិតទៅពីមកដល់នៅកន្លែងប៉ុនលុចឆើននៅកន្លែងខាងទៀវតែច្រើនណាយកតែគប់ចំឡៃល្អគួរសមអាចទទួលយកបាននេះនេះទីញ៉ាំនោះទីញ៉ាំនេះនេះគប់កៅយើងមករកផ្ទះហើយបាននេះគឺ super គប់កៅ Honda គប់ផែនដីបានអញ្ចឹងណាដល់ផ្ទះហើយមើលកាឡាវានៅល្អកង់ហ្នឹងបានមិនជ្រើងមកនេះជ្រៅជ្រៅល្អអញ្ចឹងមកសារយើងដូរយើងមើលនេះស្រីឆ្នាំ97បាននេះមកលក្ខខណ្ឌនៅល្អកុងទ័រស៊ីន12 2000គីឡូជាងទេនេះកុងទ័រស៊ីន12 2030គីឡូទេបាននេះកុងទ័រនៅស៊ីនល្អកោហ្នឹងនេះសំបីអានេះឲ្យមិនទាន់មានក្លាក្លាញីទេស៊ីម៉ាំងនេះថ្មីជ្រើងហ្មងបាទច្រេះអាកន្លែងនេះអានេះត្រូវខាត់ត្រូវដកពូលាវាចេញហើយម៉ាស៊ីននេះគ្រឹះស្អាតតែគាត់ប្រហាក់មើលតិចបាទនេះអូនេះស្អាតបងប្អូននេះនេះស្អាតភ្លឹងមកតាន់មានសក់តាន់មានហៀប្រេងណៃណាមួយនេះបាទចាប់ដោះបាំងវិញថតស្អាតទៀតនេះបាទនេះសំបើតាសម្រាប់ជន់យើងនេះនេះសម្រាប់អ្នកឌុបនេះអ្នកជីពីក្រោយគាត់នៅមើងប៉េះនេះនឹងរឹងប៉េះមកនេះបាទអូខ្លាំងឡើយនេះខ្ញុំណៃខ្នងកម្មវានៅខ្សែ7ពណ៌បណ្ដែត្រូវដុសខាត់តិចតួចបាទនេះឆ្នាំវាអត់ទាន់របកលបាយតែកំបាំងខូចហើយកន្ត្រកយើងទិញថ្មីដាក់ទេមួយប្រមាណឯមិញ 20,000 ហ្នឹងឯងនឹងភ្លេចបាត់ហើយអើនេះមកជុំម៉ូតូហើយប៉ុណ្ណេះបាទចឹងមកចប់អានេះខ្សែខ្យងវាគឺណាប់មួលដោះខ្សែខ្យងអញ្ចឹងអស់ហើយកញ្ចក់នេះថែមឲ្យក្រៅកញ្ចក់នេះបាទមានកញ្ចក់ស៊ីនេះកញ្ចក់ស៊ីនឹងតាណានេះគប់ជ្រុងបងប្អូនបាទស្រីឆ្នាំ97កំមុនសតឡឹងតឡឹងបងប្អូនសបកមុខពូថ្មីដែរនេះនេះកាឡានេះនៅជីបានមួយឆ្នាំពីរឆ្នាំនេះសបកស៊ីនេះមកពីនាយមកមិនងាយតាណាទេបាទនេះបាទនេះម៉ាស៊ីនគឺម៉ាស៊ីនគឺអីវាស្អាតភ្លឹងល្អបាទប៉ុណ្ណឹងបាទឥឡូវយើងលាងទឹកស្អាតហើយហើយមិញបោះស្រាត់ខ្ទេចតែឥឡូវស្លៀកពាក់ភ្លេចថតឥឡូវនៅសល់ប៉ុណ្ណឹងតនៈកបាំងនេះចំណងមើលអាគប់សំណប់ចិត្តឆ្នាំជំនាន់កៅជាងនេះពេញនិយមហ៎កុំទៅតឡឹងតឡឹងបាទនេះបាទប៉ាថតវីដេអូនឹងកុំអាឡូឡាThank you.
ណាអញ្ចឹងបានន័យថានេះគឺខ្សៀសីនអីសីនវារបស់សីនអានេះគឺម៉ាស៊ីនអីមួយនឹងដាំទេបាទនេះខ្ញុំទៅនេះខ្ញុំនេះមើលបាទចាប់ទៅចាញ់បើឯងដាក់គេប៉ូលីសអីមួយមិនយកប៉ូលីសប៉ូលីសអើឡើយយើងមើលមកហើយម៉ាប៉ូលីសជាថាប៉ូបាទគេថាកុំព្យូទ័រស៊ីននៅ2000គីឡូតាមិនមែនតែនផែនត្រឡប់អស់100,000គីឡូមកវិញដឹងឯតួឆ្នាំតួអីហ្នឹងគេថាស៊ីនហ្នឹងហ៎តែយើងមើលឃើញថ្មីថ្មីអត់តន់ក្លឹកកលាញ់ទេនេះសង្ស័យគេបាញ់វិញអស់មិនដឹងធ្វើម៉េចឥឡូវយើងជិះទៅថ្លៃជាង1000ជាងរំលឹកកាលពី30ឆ្នាំមុនចប់សពគ្រប់ណាឥឡូវចាប់កំបាំងចាប់ឲ្យរួចហើយទៅទៅធ្វើផ្លាក់លេខទៀតទេបាទហើយចឹងសម្រាប់ថាជិះចឹងណាបាទស្អាតស្អាតមិនពេញមកហើយបងចាប់អីហ្នឹងម៉ូតូកុប9បាទ3ឆ្នាំ1997